ឧទជាជាតិបតុមសាគរក្នុងខេត្តកោះកុងដែលជាតំបន់ការភិធម្មជាតិដែលមានចំនួនដេតលី និងកពងអភិវឌ្ឍពីសំណាក់ក្រុមហ៊ុនអិចជុនត្រូវបានកាត់បន្ថយផ្ទៃដីទំហំជាង27000ហិកតានេះបើយោងតាមអនុក្រឹត្យមួយចុះថ្ងៃទី17ខែកក្កដាឆ្នាំ2023ដែល VOA ទទួលបាននៅក្នុងអនុក្រឹត្យដែលបង្ហោះនៅលើហ្វេសប៊ុករបស់រដ្ឋមន្ត្រីក្រសួងបរដ្ឋឋានរដ្ឋាភិបាលបានសម្រេចកែប្រែទំហំដីនៃឧទ្យានជាតិបន្ទុំសាកអពីទំហំដីប្រមាណ170000ហិកតាដែលមានចែងក្នុងបរិជ្ជក្រិតចុះកាលពីឆ្នាំ1 5993មកផ្ទៃដីទំហំប្រមាណ140000ហិកតាដែលថយចុះប្រមាណ27000ហិកតាអនុក្រឹតមិនបានបញ្ជាអំពីមូលហេតុនៃការថយចុះផ្ទៃដីនៃតំបន់កាពីធម្មជាតិនេះឡើយ បតាមអនុក្រឹត្យក្រសួងបរិស្ថានមានសមត្ថកិច្ចគ្រប់ចំកែប្រែនិងគ្រប់គ្រងតំបន់អុសឈៀនបន្ទុំសាគរដោយសហការជាមួយក្រសួងស្ថាប័នពាណិជ្ជកម្មនិងរដ្ឋបាលខេត្តកោះកុងដើម្បីធានាដល់ការគ្រប់គ្រងបរិស្ថានការភិរិយជីវៈចម្រុះការប្រើប្រាស់ធនធានធម្មជាតិប្រកបដោយនិរន្តរភាពនិងការរក្សាដោយចីរភាពសារព័ត៌មានកម្ពុជារាយការណ៍អំពីខេត្តកក្តាថាក្រុមហ៊ុនកូនប្រុសរបស់អ្នកឧកញ៉ាលីយ៉ុងផាត់បានទទួលដីទំហំ6200 35ហិកតានៅក្នុងឧទ្យានជាតិបន្ទុំសាកកខេត្តកោះកុងដីនោះត្រូវបានផ្ដាល់ដល់ក្រុមហ៊ុនកោះកុង Rubber Plantation ដែលមានកូនលោកលីយ៉ុងផាត់គឺលោកលីផនរ័តជាអគ្គនាយកលោកហេងគឹមហុងប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាប្រវ VA នៅថ្ងៃអង្គារនេះថាការកាត់ដីតើឲ្យក្រុមហ៊ុនអិចជិននៅក្នុងតំបន់អ៊ុតឈៀនបតុមសាក៏កាត់មានឡើងជាបន្តបន្ទាប់ដែលលោកសម្ដែងការប្រិយបរំដោយសារតើការកាត់ដីទាំងនេះមិនមានដំណាលភាពនិងការវិករោះយុបរបស់ជំនុំ bản thân chỉ nêu តែ cắt tới ក្រុមធ្វើការអភិវឌ្ឍដោយមិនមានការពិគ្រោះឬក៏ពិក្សាយោបល់ជាមួយភាគីពាក់ព័ន្ធទេខ្ញុំនយល់ថាវានឹងបង្កការខាត់បងច្រើនទាំងសង្គមវប្បធម៌និងធនធានធម៌ជាតិដែលយើងខិតខំធ្វើការអភិរក្សនិងការពារជាយូរ long ណាស់ហើយបាទ នៅពាក <stanza -s Philadelphia> ្យសមាគមការពីសិទ្ធិមនុស្សអន្តរជាតិលោកសង្សានករណាប្រាប់ view ឯថាការកាត់ដីដើម្បីឲ្យក្រុមហ៊ុនឯកជនយកទៅអភិវឌ្ឍនេះមិននាំផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋឡើយប៉ុន្តែទៅមនុស្សមួយក្រុមដែលមានខ្សែស្រឡាយស្និទ្ធនឹងគណៈបកកាន់អំណាចលោកជំរិនឲ្យការពីនិងថែរក្សាសម្បត្តិធនធានធម្មជាតិជាជាងកាត់ទៅឲ្យក្រុមហ៊ុនអភិវឌ្ឍចឹងជំនិតនេះខ្ញុំយល់ថាអ្វីដែលមានកន្លងមកគួរតែខិតខំ ការហិរសាការ២ដើម្បីតបតល់តែងចំនួនក្រ ாய் ឬក៏អ្នកចំនួនក្រ ாய் នឹងឲ្យបានទៅទីអ្វីដែលជាគុណធានរបស់ជាតិទ្រព្យសម្បត្តិរបស់ជាតិទាំងអស់ហ្នឹងគួរតែមានការហិរសាការ២យើងក៏អត់ចាំឃឿនរូបភាពនៃការបន្តកាត់សំថយឬក៏តបតល់ទៅឲ្យកម្មសិទ្ធិតបតល់ក្រុមហ៊ុនឬក៏អ្នកមានអតិបុណានុទេ VOA បានតាកតងទៅលោកសៃសំអលរដ្ឋមន្ត្រីក្រសួងបរដ្ឋឋានប៉ុន្តែលោកបានបដិសេធមិនផ្តល់ការថាធិបាយដោយអយតាកតងទៅអ្នកនោមពាកក្រសួងវិញ VOA មិនទុនអាចសុំការថាធិបាយពីលោកនេតភក្ត្រាអ្នកនោមពាកក្រសួងបរដ្ឋឋាននិងអ្នកស្រីមិធុនាភូថងអភិបាលខេត្តកោះកុងបាននៅឡើយទេ VOA ក៏មិនទុនអាចតាកតងលោកលីយ៉ុងផាត់បាននៅឡើយដែរ លោកហ៊ុនម៉ារ៉ាឌីប្រធានមន្ត្រីបរដ្ឋឋានខេត្តកោះកងប្រាប់ VOA ថាផ្ទៃដីនៅតំបន់ឧឈៀនបន្ទុំសាកកថយចុះដោយសាររដ្ឋាភិបាលផ្ដល់ការវិនិច្ឆ័យដល់ក្រុមហ៊ុនអเอกជនដើម្បីអភិវឌ្ឍន៍បានន័យថាផ្ទៃដីមួយចំនួនត្រូវវិនិយោគបានរាជរដ្ឋាភិបាលផ្ដល់ជូនទៅក្រុមហ៊ុនក្នុងការវិនិយោគណែនយកតែឲ្យក្រុមហ៊ុននេះក្រុមហ៊ុនជួយពីរដ្ឋទេបងនៅពេលសួរថាតើក្រុមហ៊ុនណាខ្លះទទួលបានដីវិនិច្ឆ័យនេះលោកហ៊ុនម៉ារ៉ាឌីបដិសេធមិនអថាតិ បាយដោយអយទៅសួរกระทรวงបរដ្ឋវិញ កាលពីថ្ងៃទី19ខែកក្កដាក្រមេដាធម្មជាតិបានបង្ហោះសារនៅលើ Facebook របស់ពួកគេថាឧទ្យានជាតិបន្ទុំសាខកនេះគេនឹងដំឡើងរបស់ព្រះបាទនរោត្តមសីហនុត្រូវបានបំផ្លាញដោយក្រុមហ៊ុនចិន UDG ក្រុមហ៊ុន Royal Group របស់អកញាកិតម៉េងនិងក្រុមហ៊ុនផ្សេងផ្សេងទៀតតាមរយៈការផ្ដល់ដីសម្បទានក្រមេដាធម្មជាតិបានបង្ហោះសារថាពួកយើងសោកស្ដាយខ្លាំងណាស់ដែលគេដំឡើងរបស់សម្ដេចតាព្រះបរមរតនកោត្រត្រូវបានបំផ្លាញ ត្រឹមចំនួនរបស់យើងពួកយើងសូមស្នើសូមរដ្ឋាភិបាលបញ្ឈប់ការលក់អចលនទ្រព្យទៅឲ្យឯកជនបន្តទៀតគួរបញ្ជាក់ថាការពីឆ្នាំ2020សហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើក្រុមហ៊ុនចិនឈ្មោះ Union Development Group ឬ Union Group ឬ UDG ដែលទទួលបានដីអភិវឌ្ឍនៅរង្វង់បតុមសាខោពាក់ព័ន្ធនឹងការបណ្តេញផលរដ្ឋជិនដោយมันបានបដិសំណងត្រឹមត្រូវរីឯការពីរយៈចិត្តធានីភ្នំពេញខ្ញុំហានណយ VOA